ូនដោយមជ្ឈមណ្ឌលភាសា AII មនុស្សបណ្ដាថ្នាក់ភាសាអង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅសាលារៀនអន្តរទ្វីបអាមេរិកាំងជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនកាលឆ្នាំសិក្សាថ្មី 2018-2019 ចូលរៀនថ្ងៃទី16ខែតុលាឆ្នាំ2018ចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់ភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែសីហាឆ្នាំ2018ខេសូលហាវគឺជាវគ្គបណ្ដុះបណ្ដាគ្រូកុសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដានេះមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសុក្រចាប់ពីម៉ោង 5:30 នាទីល្ងាចដល់ម៉ោង 7:30 នាទីល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែកក្កដាឆ្នាំ2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្ដល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន 20%សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចូលរៀននៅថ្ងៃទី20ខែសីហាឆ្នាំ2018និងសាលារៀនអន្តរទ្វីបអាមេរិកាំងចាប់ពីខែមិថុនាឆ្នាំ2018សូមជម្រាបសួរលោកអង្ញាវិជ្ជមរិទ្ធពុយវិលីដែលបានចំណាយពេលវេលាដ៏មានតម្លៃមកបកស្រាយជាមួយនឹងក្រុមការងារនៃបណ្ដាញទូទាត់ MGQTV នៅថ្ងៃនេះចា៎លោកអង្ញានៅថ្ងៃនេះគឺជាកិច្ចសន្ទនារវាងលោកអង្ញាវិជ្ជមរិទ្ធពុយវិលីដែលយើងធ្វើឡើងក្រោមប្រធានបទមួយដែលនិយាយអំពីយុវជនចា៎ប្រធានបទនោះគឺបដោតទៅលើតើយុវជនគួរជ្រើសរើសការងារស្ម័គ្រចិត្តប្រភេទណាទៅមានប្រយោជន៍ដល់អនាគតចា៎ជាដំបូងខ្ញុំសូមឲ្យលោកអង្ញាតាមមតិរបស់លោកញ៉ាំតនដោយសារនៅពេលបច្ចុប្បន្ននេះយើងឃើញថាសន្ទុះនៃការងារស្ម័គ្រចិត្តរបស់យុវជននឹងគឺមានច្រើនដោយសារយុវជនគឺគាត់ចាប់អារម្មណ៍ទៅលើការងារស្ម័គ្រចិត្តសម្រាប់លោកញ៉ាំតនដែលលោកញ៉ាំយល់ឃើញដូចមិនដែរនៅពេលដែលយុវជនកម្ពុជាបច្ចុប្បន្នប្រឡូកនៅក្នុងការងារស្ម័គ្រចិត្តខាងនេះចា៎បាទអរគុណច្រើននៅប្រទេសសហរដ្ឋអាមេរិកដែលខ្ញុំបានរស់នៅជីវិតរបស់ខ្ញុំហ្នឹងគេជួយស្ម័គ្រចិត្តហើយគេជំរុញឲ្យក្មេងវិញតាមផ្នែកគំនិតបន្តឡើងរហូតដល់ចាស់ទៅគឺមានការចូលរួមបណ្ដាគេហៅថាសិមាសហគមន៍មានន័យថាខ្លួនយ៉ាងម៉េចក៏ដោយចូលរួមចំណាយបរិច្ចាគហើយដើម្បីបង្ហាញជាតិគឺចូលរួមផ្ដល់ទៅសហគមន៍វិញតាមខ្សែរយៈស្ម័គ្រចិត្តដល់ធ្វើការឲ្យមួយដែរហើយដល់ពេលសិលាខ្ញុំចាប់ផ្ដើមទៅខ្ញុំចូលរួមឆ្នាំខាងអញ្ចឹងនៅក្នុងស្ថាប័នអប់រំជាតិខ្ញុំក៏ប្រកកម្មវិធីសប្បុរសធម៌ជួយក្មេងទៅតាមសង្គមដើម្បីឲ្យគាត់ប្រមូលការស្ម័គ្រចិត្តសម្រាប់ដល់ម្លេះអាមេរិកពួកមានជំនឿចាក់ចលាចឹងរហូតទៅវាជាសកម្មភាពមួយដែលគេហៅថាគេដឹងគេទទួលស្គាល់ហើយក្នុងម្ដងទី15ឆ្នាំនេះគឺតែប្រជាជនយើងគឺដឹងច្បាស់ហើយយល់ច្បាស់អំពីអ្វីទៅគឺគេហៅថាការងារស្ម័គ្រចិត្តក៏ប៉ុន្តែវានៅយល់ខុសនៅអត្ថន័យជំនឿចឹងចំពោះខ្ញុំគឺថាយើងចង់លើកតម្កើងអត្តន័យនឹងឲ្យបានជ្រៅជ្រះជាងបន្តិចទៀតហើយដើម្បីឲ្យប្រជាជនយើងជាពិសេសយុវជននេះហើយនិងអាណាព្យាបាលនេះអបស្រូលថាយុវជនដើម្បីជោគជ័យគឺត្រូវការប្រឡងក្នុងការងារស្ម័គ្រចិត្តហើយចំពោះអាណាព្យាបាលត្រូវឲ្យឱកាសគាត់ឲ្យស្គាល់ការងារតាការងារដែលយើងចង់បានចង់ដឹងចង់ធ្វើទៅតាវាដូចចិត្តឬក៏អត់ហើយដើម្បីទីមួយទៀតគឺយើងក៏គេហៅថាបង្ហាញខ្លួនទៅសង្គមដើម្បីឲ្យគេស្គាល់ដើម្បីស្គាល់គេដើម្បីទំនាក់ទំនងល្អហើយម្យ៉ាងទៀតគឺការជិះស្ទាល់នឹងការងារដើម្បីដល់ពេលយើងចូលធ្វើការក្នុងសង្គមយើងអត់សូវរឹងខ្លួនយើងអត់សូវពិបាកយើងចេះនិយាយយើងចេះសហការអញ្ចឹងទៀតស្ម័គ្រចិត្តនេះការងារ volunteer នេះគឺសំខាន់ណាស់ចំពោះការលូតលាស់របស់យើងចា៎ឥឡូវយើងចង់ឲ្យលោកអ្នកបានជាក់ណាស់ដែលមានការស្ម័គ្រចិត្តលើថាអត់មានការងារចាក់ឲ្យយើងជួយគេធ្វើការងារស្ម័គ្រចិត្តចឹងខ្ញុំចង់ឲ្យលោកអ្នកពោអានកំណត់យោបល័យមួយច្បាស់លាស់ទេថាតើអ្វីទៅដែលគេហៅថាការងារស្ម័គ្រចិត្តបាទការងារស្ម័គ្រចិត្តវាមានពីរប្រភេទ
ចំពោះពីឆ្នាំទី9ដល់ឆ្នាំទី2និយាយទៅនៅស្រុកខ្មែរមានអត្រាឲ្យវិនិយោគនៃច្បាស់ហេតុតែនៅប្រទេសគេគេឲ្យវិនិយោគនៃច្បាស់ហើយគេតម្រូវការទៀតដើម្បីពីពួកក្មេងសម័យលើគាត់ទៅពីគាត់ថាតាមសម័យចែកប្រទេសពេកក៏អត់មានពេលដើម្បីជួយសង្គមវាក៏មានពេលតែលេងហ្គេមអញ្ចឹងគេបន្តឲ្យក្មេងហ្នឹងតម្រូវការឲ្យស្ម័គ្រចិត្តការងារហ្នឹងដល់អត់យកលុយក្នុងសហគមន៍ហ្នឹងឲ្យបាន100ម៉ោងបានយើងអាចចប់យកសញ្ញាបត្រវិក្រមបានហើយវិក្រមបានគេអាចចាក់ចប់ផ្នែកវិទ្យាល័យបាទហើយចំពោះមនុស្សទូទៅមកជំភិតគេឲ្យយើងស្ម័គ្រចិត្តពេលវេលាធ្វើការជួយសង្គមហ្នឹងគឺពី3ទៅ5ម៉ោងក្នុងសប្តាហ៍សម្រាប់ថាវិទ្យាល័យសម្រាប់វិទ្យាល័យបាទហើយនឹងមុខវិជ្ជាពលរដ្ឋទូទៅអញ្ចឹងតើប្រយោគម្ល័យនៃការងារស្ម័គ្រចិត្តហ្នឹងមានន័យថាម៉េចគឺប្រទេសមួយមួយខុសគ្នានៅសហរដ្ឋអាមេរិកគឺថាវាជាតម្រូវការពេលនៅយើងរៀនក្រៅវិទ្យាល័យពេលយើងចូលវិទ្យាល័យអាហ្នឹងយើងតម្រូវការខ្លួនឯងពីព្រោះបើយើងអត់ទេថ្ងៃក្រោយដាក់ពាក្យរកការងារធ្វើគេអត់ស្អីចូលវិញព្រោះគេជាក់ថាយើងមិនដូចជាជាចំហមនុស្សអត់ទៅលំទៅលីមនុស្សអត់បងចាក់ហើយមនុស្សអត់ដែរគេហៅថាអាត្មានិយមអញ្ចឹងទីចាស់ប្រាប់រកការងារធ្វើតែប៉ុន្តែនៅសុខណាយយើងគាត់យល់ហើយគាត់ដឹងក៏ប៉ុន្តែគាត់ហាក់បីដូចជាចូលរួមការស្ម័គ្រចិត្តហ្នឹងគឺជួនកាលទៅអត់ចប់ជួនកាលទៅច្រើនពេកហើយជួនកាលទៅលំខ្លួនតែអត់សោះមានន័យថាដោយសារប្រព័ន្ធអប់រំយើងវាខុសពីប្រទេសផ្សេងប្រទេសផ្សេងៗវាគឺឲ្យក្មេងៗគាត់រៀនគាត់រៀនតាំងពីព្រលឹមដោយសារប្រព័ន្ធយើងកាលៈថ្ងៃអញ្ចឹងគាត់ខ្លាចចាប់អត់តាន់ចាប់អត់តាន់ពេលប្រឡងចាប់អត់តាន់ពេលគាត់ចប់ទៅមហាវិទ្យាល័យចាប់អត់តាន់ពេលគាត់ទៅប្រទេសក្រៅទៅរៀនសូត្រអញ្ចឹងគាត់រៀនមកប្រឹកហើយគាត់រៀនមកល្ងាចហើយគាត់រៀនពេលជប់ទៀតតើអញ្ចឹងវាអស់អាលីងអត់មានពេលហើយដល់ពេលថ្ងៃសៅរ៍ពេលសៅរ៍អាទិត្យគឺក៏ពេលល្ងាចលោកពុកអ្នកម្ដាយគាត់តម្រូវការអត់ជួយការងារផ្ទះណាអញ្ចឹងអានោះគឺគាត់ថាអត់សោះហ្មងហើយអឺចំពោះក្មេងខ្លះអឺកូនអ្នកមានរៀនពូកែដែលស្អាតញ៉ាំចប់ជីវជាតិទៅទៅវាធ្វើកូនវាយ៉ាងណាអញ្ចឹងគាត់អត់មានច្រើនពេកទេអញ្ចឹងគាត់សោះពេកគាត់សោះពេកអញ្ចឹងគាត់ចូលស្ម័គ្រចិត្តក្នុងសង្គមអឺក្នុងសហគមន៍នឹងក៏ប៉ុន្តែគាត់ស្ម័គ្រចិត្តយូរទៅគាត់លំគាត់មានអារម្មណ៍ថាគាត់សុខាយគាត់ជួចចិត្តគាត់ចង់បានមុខមាត់ហើយគាត់មានអារម្មណ៍ថាអឺស្គាល់គេស្គាល់ឯងច្រើនសบายដល់ពេលយើងចូលទៅវាច្រើនជ្រុលអត់មានពេលមកសិក្សាហើយភ្លេចពីការទទួលគាត់ទៅតខ្លួនរៀនធ្លាក់ហើយក៏អស់ពេលវេលាខ្សោះអញ្ចឹងពីពីហ្នឹងគឺថាគុណវិបត្តិទៅពីបានអញ្ចឹងគេថាតម្រូវការឲ្យគ្រួសារក្រុមវិទ្យាល័យនេះគឺធ្វើការងារស្ម័គ្រចិត្តក្នុង2ទៅ5ម៉ោងទេក្នុងមួយសប្តាហ៍ដូចជាធ្វើអ្វីដែលថាយើងគិតថាយើងចង់ទៀតថាយើងចង់រៀនខាងវិស្វករអញ្ចឹងយើងចង់បានថាតើការងារវិស្វករហ្នឹងថ្ងៃក្រោយនឹងទីធ្វើអីគាត់ប្រព័ន្ធយើងទៅក្រុមហ៊ុនហ្នឹងទៅគឺទៅស្ម័គ្រចិត្តទៅជួយការងារគេទៅមើលស្ទង់កម្រិតរបស់គេទៅអីខ្លះអញ្ចឹងស្ម័គ្រចិត្តមួយដើម្បីសំលៀងហើយនឹងគេហៅសំលៀងជំនាញរបស់ខ្ញុំដែលខ្ញុំចង់ហ្នឹងតើវាដូចចិត្តឬអត់ស្ម័គ្រចិត្តទី2គេហៅថាជាមនោចេតនាជាគេហៅថាសន្តានចិត្តរបស់យើងយើងមានអារម្មណ៍ថាយើងជួយការអមេធ្វើអបសុខហើយចឹងខ្ញុំនៅផ្ទះដើម្បីបោះបង់ពេលវេលាចោលយើងទៅចូលរួមសង្គមដើម្បីស្គាល់គេស្គាល់ឯងហើយដើម្បីយកឱកាសហ្នឹងគឺប្របអនុភាពចឹងណាបាទអ្នកទទួលគ្នានេះតែអ្នកខ្លះគេគាត់មានអារម្មណ៍ថាជាចិត្តឆន្ទៈរបស់គាត់គាត់មានអារម្មណ៍ថាចង់បរិច្ចាគចង់ជួយសង្គមដើម្បីផ្ដល់ទៅឲ្យសង្គមវិញចឹងគាត់ទៅចំណាយពេលវេលាពីរម៉ោងក្នុងពេទ្យដើម្បីជួយមើលអ្នកជំងឺពីរម៉ោងក្នុងកន្លែងសហគមន៍ក្មេងសាលារៀនដើម្បីជួយតបតក្មេងឬក៏ធ្វើការនៅអង្គការឬកន្លែងផ្ទះសាលាណាមួយចឹងទៅដើម្បីជួយមើលក្នុងសហគមន៍ណែនាំប្រជាពលរដ្ឋវិញអញ្ចឹងវាមានច្រើនកត្តានៃច្រើនប្រភេទនៃការស្ម័គ្រចិត្តប៉ុន្តែឲ្យតែក្មួយក្មួយយុវជនទាំងអស់ហ្នឹងក៏ចំណាយពេលធ្វើការស្ម័គ្រចិត្តវាជាចំណុចល្អកត្តាល្អហើយត្រង់ចំណុចនេះខ្ញុំឃើញដូចជារីកលក្ខណៈខុសគ្នាដែរនៅក្នុងសេកាពីកម្ពុជាដែលឯងឃើញនៅប្រទេសយើងជាច្រើនយុវជនមកទឹកទីសម្រាប់
ដាក់គ្នាជាមួយនេះឬក៏ CLI ឯងដូចអត់សិនក្នុងការវាស្ម័គ្រចិត្តច្រើនបែបនេះតែនៅមហាវិទ្យាល័យគឺគាត់ចាប់ដើមស្ម័គ្រចិត្តត្រង់ចំណុចហ្នឹងថាលោកអញ្ញាតគាត់គិតថានៅពេលដែលយុវជនចាប់ដើមការប្រឡងក្នុងការងារស្ម័គ្រចិត្តតាំងពីថ្នាក់ក្រោមទៅហើយចំណុចនេះថាយុវជនលើកការអរគុណយើងឃើញនៅប្រទេសអឺរ៉ុបប្រទេសអាមេរិកអីគឺគ្មានខ្លាខ្លាហ៊ានវោហារស័ព្ទទលំទលាយអត់ខ្លាចគេមិនសិនយើងអត់សប្បាយស្មោះដោយសារការពីនៅតាក់ទី9ឡើងចូលវិទ្យាល័យហ្នឹងក៏ប្រឡងក្នុងការស្ម័គ្រចិត្តគឺគ្រប់ឆ្នាំបាទជួនកាលទៅស្ម័គ្រចិត្តដើរលក់របស់របរដើម្បីប្រមូលហ្វាន់ជួនកាលទៅចូលរួមប្រមូលទុនពីជួនកាលទៅដើរតាមក្រុមហ៊ុនដើម្បីស្ដាប់ទៀតproposal របស់ហ្វាន់ដើម្បីជួយឲ្យកលាចាក់ចាក់អីហ្នឹងអញ្ចឹងគាត់សកម្មគាត់ចូលរួមចំណាយគាត់វិលទៅវិលមកពេញ4 5ឆ្នាំហ្នឹងអញ្ចឹងដល់ពេលគាត់ចេញមកគឺមនុស្សទ្រង់ទាំងនេះមនុស្សអត់ខ្លាចមនុស្សខ្លាហានលោកមានអញ្ចឹងអាតំណែងគាត់នឹងក៏ជោគជ័យដែរប៉ុន្តែបើយើងត្រឡប់មើលប្រទេសអាស៊ីមួយចំនួនជាពិសេសគឺប្រទេសខ្មែរជាដើមយើងឃើញថាគាត់អស់ទេអញ្ចឹងយើងមើលឃើញថាពួកគាត់ពីច្រើនខ្លាចខ្លាចគេហើយអត់ហ៊ាននិយាយថាអត់ហ៊ានសួរអត់ហ៊ានលើកដៃទៀតហើយហាក់បីដូចជាចាំព្រាវគេហើយអត់នឹងទំនួលខុសត្រូវខ្លួនឯងខ្លួនមិនអានិកជាបញ្ហាឈួនតែធ្វើឲ្យយើងចាញ់ព្រៀងគេអញ្ចឹងបើយើងនិយាយពីខុសគ្នារវាងប្រទេសខ្មែរនិងប្រទេសក្រៅគឺកន្លែងណាអញ្ចឹងហើយតផលចំណេញផលខាតដែលគេអត់ធ្វើកិច្ចការក្នុងសង្គមចូលរួមចំណាយអស់ហ្នឹងគឺវាខាតមកកន្លែងណាហើយបើសិនទៅសុខគេវិញបើយើងអត់ទៅធ្វើការស្ម័គ្រចិត្តអីទេយើងមិនត្រឹមតែរៀនអត់ចប់ទេគេឲ្យសញ្ញាបត្រទេពេលយើងដាក់ពាក្យទៅមហាវិទ្យាល័យទីចាំតែអត់ទៅទៀតហើយសូគីរៀនបង្កាយប៉ុណ្ណាក៏ដោយតើអត់មានការស្ម័គ្រចិត្តទេគឺការបំរើសហគមន៍ទេគឺគឺអត់យល់បាទអញ្ចឹងគេឲ្យពន្ទុច្រើនណាតើការងារស្ម័គ្រចិត្តហ្នឹងវាបញ្ជាក់ថាយើងជាមនុស្សទៅលំទៅនេះយើងជាមនុស្សស្វែងយល់ពីសង្គមយើងជាមនុស្សដែលបានឆ្លងប្រឡូកសិក្សាខ្លួនឯងតាមប្រភេទមិនហើយចំណងចំណូលចិត្តរបស់យើងដាក់ទៅរៀននេះយើងដាក់តំណងដាក់ពាក្យទៅរៀនមេមុខជាអីយើងច្បាស់ជាងព្រោះយើងបានទៅស្វែងយល់ខាងហ្នឹងហើយយើងបានទៅធ្វើការខាងហ្នឹងហើយចឹងការដាក់ពាក្យទៅរៀនចំណុចខាងជំនាញណាមួយវាច្រើនគេយល់ទៀតដោយសារគេឃើញយើងធ្វើការស្ម័គ្រចិត្តចឹងយើងអាចនិយាយបានសម្លៀងនៅក្នុងសម័យរបស់យើងឃើញចឹងមែនហើយចឹងវាបាក់ទៅពីច្រើនណាស់បើមិនយើងអត់ធ្វើទៅសុខគេប៉ុន្តែនៅសុខណាស់ដោយសារមហាវិទ្យាល័យវាច្រើនយើងមិនមែនថាអត់សិនរៀននេះតើសិនជាពេលខ្វះសិនអញ្ចឹងសកលវិទ្យាល័យណាក៏តាមយល់ដែរឲ្យដាក់តំបន់ក៏ប៉ុន្តែយើងខ្វះការប្រកួតប្រជែងជ្រើសរើសអញ្ចឹងមិនដំណើរការអត់នេះគាត់ចូលដល់ការងារសង្គមនេះដូច្នេះហើយភាគច្រើននៅសុខណាយើងក៏អត់ធ្វើដូច្នេះមកអត់ធ្វើអញ្ចឹងប្រសាសកលវិទ្យាល័យគេអត់ដំណើរការហើយប្រទេសសង្គមយើងអត់ដំណើរការក៏ប៉ុន្តែគាត់ចំណេញមកបានធ្វើការស្ម័គ្រចិត្តតែគាត់ខាតនឹងការលូតលាស់ចា៎សហការការលូតលាស់យល់ដឹងការលូតលាស់អំពីតំណែងតំណែងចា៎អញ្ចឹងខ្ញុំគិតថាវាចំណុចអវិជ្ជមានបើយើងមិនកំពុងគាត់ឲ្យក្នុងការស្ម័គ្រចិត្តទេត្រង់ចំណុចនេះដែរខ្ញុំថាបាទចង់សម្រាប់ពលរដ្ឋយុវជនឯងគាត់គឺពលរដ្ឋមកចំណេះគាត់មានឱកាសហើយតែគាត់ទៅធ្វើការងារស្ម័គ្រចិត្តគឺអត់មានប្រយោជន៍ទេគាត់ទៅថាចំណាយតែពេលវេលាចំណាយតែលុយកាក់ត្រង់ចំណុចនេះវិញថាពលរដ្ឋយុវជនមានជំនួយមកទៅថាចឹងបាទយើងឃើញថាគាត់គិតខុសបាទគាត់គិតថាការបោ volunteer ស្ម័គ្រចិត្តគឺតែការចាយលុយប៉ុន្តែហើយគាត់ទៅការពេលវេលាប៉ុន្តែអត់ទេការស្ម័គ្រចិត្តគឺក្នុងថ្ងៃ1ម៉ោង2ម៉ោងឬសប្តាហ៍ទៅតាមមួយថ្ងៃថ្ងៃ3ម៉ោងអីចាំបីគឺដើម្បីជាការហៅថាបង្ហាញទឹកចិត្តហើយសំខាន់បំផុតគោលដៅនោះគឺយើងដើម្បីទៅយល់ពីថាសង្គមទាំងអស់វាមិនហើយការងារតម្រូវការមិនគ្រប់ជ័យយ៉ាងម៉េចហើយមនុស្សយ៉ាងម៉េចហើយឃើញការបាក់បងអ្នកខ្វះខាតសង្គមទន់ខ្សោយវិជ្ជាជនចាស់ចរាគ្មានទន់ខ្សោយនោះតើយើងប្រភេទម៉េចដើម្បីយើងទៅរៀនទៅហើយយើងចេញមកធ្វើការយើងចេញត្រៀមខ្លួនឯងហើយដើម្បីយើងត្រៀមខ្លួនឯងហើយថ្ងៃគាត់បើយើងធ្វើធំទៅឡើងដល់នោះទៅយើងយល់ពីសង្គមមនុស្ស
ចឹងការស្ម័គ្រចិត្តនេះមិនបានចាំចំណាយលុយទេគឺចំណាយទី1អឺគាត់តែទឹកចិត្តក៏បានដែរចូលចំណាយទៅជួយដល់ឧទាហរណ៍ថាពីមានការ food banking ការបរិច្ចាគទៅមើលចំណីអាហារយើងអាចបាច់ចាំជួយនេះយើងដល់ពេលទៅយើងទៅជាមួយដើម្បីជួយព្រោះបងអាចជួយលើកចានឲ្យគ្នាវិញអឺដើម្បីបានលៀកអានោះគឺជាទឹកចិត្តមួយដល់ប្របីឯងចំពោះនៃអ្នកតន្ត្រីមើលមកជាពិសេសខ្ញុំជាប្រពន្ធខ្ញុំមើលមកគឺថាបើយក Master Degree និង Bachelor Degree ហើយ Master ទៅអត់ធ្វើចិត្តហើយបញ្ញាបត្រដែលគាត់ធ្វើចិត្តខ្ញុំយកបញ្ញាបត្រវិញគឺបង្ហាញពីទឹកដងដែលគាត់មានមនោចិត្តណាគាត់មានទៅលើគេហៅថាមនុស្សាបាទចិត្តទឹកចិត្តគាត់ការគិតគាត់អារម្មណ៍មនោចិត្តណាគាត់វាជ្រៅជ្រះជាងដូច្នេះហើយមិនចាំបាច់ចាំតែចំណាយលុយនេះទៅពេលវាហើយការស្វែងយល់សង្គមនោះគឺបញ្ជាក់ថាមនុស្សនោះគឺគាត់មានគេហៅថា social conscience បាទ social conscience គឺថាវិញ្ញាណមនុស្សអត់ត្រូវទៅលើសង្គមដែលខ្លួនយកទៅបញ្ហាដែលថាដែលមានគាត់ជួបខ្ញុំមុននេះតើតោពីចុះអ្នករៀនខលនេះតើគួរគាត់ស្ម័គ្រចិត្តទៅអត់ហើយលោកគាត់ស្ម័គ្រចិត្តទៅតើច្រើនពេកទៅពេកលោកឃើញអូនបងដល់ពេលគាត់ចូលទៅមហាវិទ្យាល័យគាត់ហាក់បីដូចជាជ្រុលនេះទៅបាទគាត់ស្ម័គ្រចិត្តជ្រុលយកហើយគាត់ស្ម័គ្រចិត្តទីច្រើនមិនមែនចង់ចំណុចទីចង់បានទៀតគាត់ស្ម័គ្រចិត្តទៅចូល workshop គាត់ស្ម័គ្រចិត្តទៅចូលឃោសនាអ្វីផ្សេងផ្សេងតែវាអត់ពាក់ព័ន្ធផ្ទុយពីអ្វីដែលគេចង់បានបាទហើយអានឹងវាធ្វើគាត់សក់ទៅគាត់លងទៅគាត់វិវេកយកបានផលអីបាទហើយមិនមែនជាកត្តាជំរុញដែលគេចង់បាននេះបាទគេចង់ឲ្យគាត់ហ្នឹងរៀនសូត្រហើយយកពេលវេលាទៅជួយសង្គមសហគមន៍ដែលគេត្រូវការឲ្យជួយបាទហើយឆ្លាស់គូក្បាលគាត់ទៀតដើម្បីគាត់បោះគាត់ stress ពេកក្នុងការរៀនសូត្រគាត់អាចទៅជួបមេមេជួបចាស់ចាស់ទៅអានសៀវភៅឬក៏ជួយមើលខុសត្រូវជួនកាលទៅកន្លែងប្រមាណរបៀបចប់បានជួនកាលទៅពេទ្យទៅមើលជួយលើឆ្នាំទៅអីគេហើយជួនកាលទៅកន្លែងគេហៅថាបាក់ហាត់នៅពេទ្យម៉ាយអញ្ចឹងទៅបាទពីលោកឯកសារភាពដែលឆ្លាក់ស្ដាសប្បុរសធម៌ហើយក្នុងសហគមន៍ប៉ុន្តែគាត់ក៏គាត់តែលក្ខណៈមួយគេហៅថាមុខមាត់ច្រើនហើយអង្គការឋានៈនិយមច្រើនបាទវាជាប្រភពរបស់បើយើងគិតទៅមានសកម្មជំនួយដែលគេពួតណាគឺគាត់ចូលរួមសមាជិកប៉ុន្តែវាមិនមែនជាលក្ខណៈមួយមនុស្សធម៌មិនមែនលក្ខណៈមួយបរិច្ចាគទៅចិត្តមានទៅជាលក្ខណៈមួយសុខស្ពស់និយមហើយនឹងដើម្បីតុបតែងនិយមហើយដើម្បីគេហៅបង្ហាញឋានៈនិយមហើយនឹងលុយកាក់សម្ភារៈនិយមហើយយើងឃើញមើលមកយើងដឹងបាទអញ្ចឹងដោយសារអត់មានដំណោះទេហើយការយកច្រឡំរបស់ផ្នែកផ្សេងដោយសារអ្នករៀបចំកម្មវិធីនេះគឺថាផលប្រយោជន៍ខ្លួនស្គាល់នឹងខ្ញុំចង់ជួយចាប់អារម្មណ៍លើជំនាញនេះដើម្បីការលើកឡើងរបស់លោកញ៉ាគឺថាការនិស្សិតមានដែលគុណសម្បត្តិគុណសម្បត្តិជនខ្លួនឯងផ្ទាល់អត់ដឹងថាការងារសិក្សានេះណាដែលខ្លួនឯងពេញចិត្តអញ្ចឹងខ្ញុំចង់សួរដំណងទៅវិញខ្ញុំចង់ថាតើលោកមានពីរបៀបថាសិក្សាជនគាត់ស្ម័គ្រចិត្តឲ្យគាត់មិនមែនមានអារម្មណ៍ថាទៅថ្ងៃក្រោយគាត់មានវិបត្តិសារីជាការងារគាត់ស្ម័គ្រចិត្តឲ្យអត់ស្ូវទទួលបានប្រយោជន៍ពីការងារហ្នឹងអញ្ចឹងតើគំនិតរបស់លោកអ្នកគាត់ដែលគិតថាយុវជនគួរតែសម្រាប់ចិត្តស្ម័គ្រចិត្តលើការងារប្រភេទណាឬគិតទៅលើចំណុចចំណុចឯសំខាន់បាទទី1គេឲ្យធ្វើអ្វីតែយើងគេហៅថាមាន commitment ណាខ្មែរយើងគេហៅថាការតាំងចិត្តតែយើងតាំងចិត្តចង់ធ្វើអីបាទអញ្ចឹងយើងតើយើងមានការតាំងចិត្តយើងមាន passion ឯងមានអារម្មណ៍មានឌូមានទុកជួយតែចិត្តចង់ហែហើយបើយើងមានហើយគឺយើងត្រូវការទៅធ្វើវាឯងតែពេលយើងធ្វើទៅយើងត្រូវការជួលឯងតែពេលយល់នឹងទៅយើងប្រឡូខ្លួនទៅយើងស្មានតែជាអ្នកធម្មភាពបាទអញ្ចឹងអាការតាំងចិត្តហើយអាការធ្វើយើងចូលរួមដោយបរិសុទ្ធស្មោះស្ម័គ្រហ្នឹងវាធ្វើឲ្យយើងជោគជ័យហើយត្រឡប់មកវិញធ្វើឲ្យយើង reflect ណាឆ្លោះប្រចាំង
កម្មភាពដែលយើងបានធ្វើនៅក្នុងសង្គមនេះតើយើងជាមនុស្សប្រភេទម៉េចយើងបានធ្វើអ្វីខ្លះឲ្យវាជួយដល់សង្គម make a difference បានធ្វើអ្វីខ្លះដើម្បីឲ្យយើងមាន impact ជាថា impact គឺឥទ្ធិពលវិជ្ជមានទៅលើក្នុងសង្គមបាទសង្គមផងតែខ្លួនឯងផងទៀតតែគេឲ្យយើង reflect ណាឲ្យយើងជួបប្រចាំ sense ហើយការស្ម័គ្រចិត្តហ្នឹងគឺគេចង់ឲ្យយើងដល់ទី1យើងដើម្បីគេហៅថាជំរុញហើយបន្តខាងនៅជំនាញរបស់យើងយើងចង់រៀនអញ្ចឹងពេលយើងទៅធ្វើស្ម័គ្រចិត្តយើងហៅស្ម័គ្រចិត្តណាដែលសិលៀងអ្វីយើងចង់រៀនហ្នឹងហើយយើងត្រូវមើលមើលថាតើវាដូចចិត្តយើងចង់បានអត់ជំនាញហ្នឹងទី1ទី2គេចង់ឲ្យយើងបើសិនជាដូចចិត្តគេឲ្យយើងទៅស្វាមនឹងការងារហ្នឹងដើម្បីពេលយើងមករៀននេះយើងត្រូវការធ្វើអីខ្លះក្នុងសង្គមគេហ្នឹងតម្រូវការបាទអញ្ចឹងគឺវាមានច្រើនកត្តាដែលធ្វើឲ្យគាត់ត្រូវតែសិក្សាប៉ុន្តែចុងក្រោយបំផុតគឺថាការស្ម័គ្រចិត្តហ្នឹងគឺត្រូវ two way នៅពីនេះយើងអស់ចិត្តយើងសមាចិត្តយើងស្ម័គ្រសមាចិត្តយើងស្វែងយល់យើងដឹងតើទៅហ្នឹងក៏យើងបានជួយបរិច្ចាគជួយផ្តល់ហើយជួយលើកទឹកចិត្តដល់សហគមន៍ហើយពេលនេះទៀតផងវាឆ្លងប្រចាំនៅទៀតសកម្មរបស់យើងដែលធ្វើឲ្យក្មេងពេញអង្គជំនាន់ក្រោយនេះគេមើលតាមទៀតបាទអញ្ចឹងវាមានផលច្រើនខែផលឯណាធ្វើយើងគួរតែស្ម័គ្រចិត្តចាអញ្ចឹងមានចំណុចចាដែលគាត់គិតមុនមានធ្វើការងារស្ម័គ្រចិត្តគឺវាមានអត់ចិត្តសម្រាប់ខ្លួនឯងនៅក្នុងអាជីវកម្មបាទចាមួយវិញទៀតការងារដែលយើងធ្វើនៅក្នុងសង្គមហ្នឹងគឺវាមានផលច្រើនខែផលឯណាធ្វើយើងគួរតែស្ម័គ្រចិត្តចាអញ្ចឹងមានចំណុចចាដែលគាត់គិតមុនមានធ្វើការងារស្ម័គ្រចិត្តគឺវាមានអត់ចិត្តសម្រាប់ខ្លួនឯងនៅក្នុងអាជីវកម្មបាទចាមួយវិញទៀតការងារដែលយើងធ្វើនៅក្នុងសង្គមហ្នឹងគឺវាមានជំនួយចំនួនគាត់អាចទៅទីក្រុងគាត់អាចនឹងមានប្រព័ន្ធនៃការងារស្ម័គ្រចិត្តបាទបងប្អូនថាកន្លែងណាដែលគាត់ជួយធ្វើស្ម័គ្រចិត្តបាទចង់ឲ្យចង់ឲ្យមានការមានអនុសាសន៍ហើយណាដូចជាជួយមានដែលគាត់ចង់ទៅក្នុងការងារស្ម័គ្រចិត្តថាគួរទៅធ្វើតាមតាមតាមរយៈអីឬក៏មានបណ្ដាញព័ត៌មានបែបណាគាត់អាចចូលបានការងារស្ម័គ្រចិត្តនឹងផងស្របតាមចំណងជំនួយរបស់ខ្លួនឯងចឹងណាគេមានច្រើនណាស់គេមាននៅតាមពេទ្យទៅតាមសហគមន៍ទៅតាមអង្គការទៅតាមចំណូលហើយទៅតាមគេហៅថាក្រសួងគុកឡាយអស់សិទ្ធិមានឆ្លៃឲ្យយុវជនទៅស្មទៅចូលហើយទៅរៀនហើយទៅបរិច្ចាគពីមានដើម្បីជួយអញ្ចឹងបើសិនជាមួយមួយចង់ចូលរួមក្នុងការស្ម័គ្រចិត្តបម្រើសហគមន៍បាទពាក្យស្ម័គ្រចិត្តមួយគឺបម្រើសហគមន៍ដែលសង្គមដែលយើងរស់នៅនឹងបាទហើយយើងមានថាស្មួយមានចំណូលមានអង្គការឆ្លាតយើងអាចបញ្ជួបទៅស្មួយប៉ុន្តែដោយសារសម័យនេះគឺមានផ្នែកវិញច្រើនណាស់គាត់អត់បានចូលរួមទេដោយសារគាត់ទាញផលប្រយោជន៍អស់លីងពីខ្លួនឯងតែឲ្យគេហៅថាកន្លែងសិក្ខាសាលាវិញដូចជាបាក់វគ្គបណ្ដុះបណ្ដាលស្ដាប់ទៅចឹងថ្ងៃសៅរ៍ថ្ងៃទឹកក៏អស់ទៀតអញ្ចឹងហើយគាត់គិតថាហ្នឹងជាការស្ម័គ្រចិត្តចូលសហគមន៍របស់គាត់ហើយព្រោះគាត់បានទៅស្ដាប់ទីរងថ្ងៃសៅរ៍ទៅប៉ុន្តែអានោះគឺទៅយើងវិញ0តែអត់ចំណាយទេបាទហើយមិនត្រឹមតែអត់ចំណាយទេគឺគេមិនទទួលយកទៀតណាតែជឿពីអាវិជ្ជមានទៀតពីព្រោះទី1គាត់រៀនអត់ហើយគាត់មកបន្តរៀនទៀតមានន័យថាគាត់មាន stress គាត់មានគោលការណ៍ថាពេលទៅហើយបើសិនជានៅនឹងទៅធ្វើការវិញគឺអត់ជោគជ័យទេព្រោះគ្មានគេហៅថាធម្មជាតិនិយមកំសាន្តនិយមស្រឡះសំតមងនិយមឬនៅជីវិតខ្លួនមួយទៀតគឺគេមិនយកគាត់ធ្វើការទេដោយសារគិតថាគាត់ហ្នឹងអត់ស្គាល់អីក្រៅពីការនៅក្នុងសាលាហើយរៀនសិក្ខាសាលានេះចិត្តក៏អត់ស្គាល់ការគិតការអារម្មណ៍ហើយភាពទន់ភ្លន់ចិត្តនិយមចិត្តយល់ដឹងពីមនុស្សគោលនៃភាពវិបត្តិថាគេហៅថាចិត្តសប្បុរសធម៌ឆន្ទៈដើម្បីជួយចឹងណាវាអត់មានតំណែងក្នុងសង្គមការជួយស្ម័គ្រចិត្តគេមានកត្តាច្រើនណាស់ទី1គឺយើងថាដើម្បីជំរុញឲ្យចំណេះដឹងវារៀនឲ្យទៅមុខហើយទី2ធ្វើយ៉ាងម៉េចគេហៅថាដើម្បីទទួលស្គាល់របស់ពិសោធន៍តែគេមិននិយាយឲ្យយើងទេណាបាទហើយធ្វើយ៉ាងម៉េចក៏ដោយការធ្វើការនោះវាគឺឲ្យយើងសម្រេចចិត្ត
ហើយមានតម្លៃវាបានជួយគេមានសមាជិកណាហើយមានដល់តាយើងមានសំខាន់ណាមើលមានន័យថាជាពលរដ្ឋគេឲ្យតម្លៃយើងបាទបាទជួយតែបាទហើយអាចចំណុចទី4នោះគឺថាធ្វើឲ្យយើងមានគេហៅថាតំណាក់តម្រងសង្គមដែលដែលជាអស្ចារ្យបំផុតហើយគេអង់គ្លេសគេថា very powerful network បាទមានគេហៅតំណាក់តម្រងសកលប្រព័ន្ធតទៅមានហ្នឹងយើងស្គាល់តាំងពីកកាយយើងស្គាល់តាំងពីមេធាវីក្រុមយើងស្គាល់តាំងពីសហគមន៍ប្រជាសហគមន៍យើងស្គាល់តាំងពីអង្គការហើយយើងធ្វើទៅដល់ហើយទៅស្គាល់ហើយគាត់យើងរៀនចប់វិទ្យាពាក្យគឺយើងជាបានព្រៀងអាហ្នឹងគេហៅហើយទី5គេមានន័យថាយើងធ្វើឲ្យយើងមានអារម្មណ៍ថាយើងមានន័យមានន័យនៅនេះថាជួយពីតម្រូវការខ្លួនហើយជួយពីអ្វីយើងចង់បានហើយយើងជួយពីថាអ្វីទៅធ្វើយើងសប្បាយចិត្តគឺយើងជួយមកជុំម្ល៉េះក្នុងឆាកជីវិតរបស់យើងហើយទី6គេជឿថាយើងជាមនុស្សដែលបាន negative friend ក្នុងសង្គមយើងបានធ្វើអ្វីដែលជាអស្ចារ្យជួយដល់សង្គមបាទហើយចុងក្រោយបំផុតគឺថាឲ្យឱកាសជាងពេលយើងធ្វើទាំងអស់នោះគឺអ្វីទាំងអស់នោះនឹងផ្ដល់ឱកាសយើងវិជ្ជមានអាកាសកោអាកាសណេអាកាសជួអាកាសធ្វើនិងអាកាសមានបាទហើយទាំងអស់នោះគឺ7ចំណុចដែលគេហៅថាចំណុចសំខាន់នៃការចូលរួមបម្រើក្នុងសង្គមតាមជាការស្ម័គ្រចិត្តរបស់យើងនៅលើមួយទៀតឃើញស្ដាប់ទៅគឺមានខុសរបស់ឆាបាទបាទគឺជនអញ្ចឹងខ្ញុំចង់សួរទៀតទៅលើយុវជនគឺមកយុវជនម្នាក់គាត់មានឱកាសការងារស្ម័គ្រចិត្តក្នុងសហគមន៍ហើយអញ្ចឹងថាគាត់នៅពេលគាត់មានឱកាសបែបនេះតែគាត់គួរតែរឹងសមត្ថភាពខ្លួនឯងហ្មងដើម្បីថាគាត់ចောက်ការងារស្ម័គ្រចិត្តក្នុងហ្នឹងហ្មងតែគាត់ត្រូវមានជំនាញឬក៏ពីបាត់តាមទៀតឆ្នាំយើងខ្ញុំនិយាយមកគឺថានៅ High School យើងស្ម័គ្រចិត្តដើម្បីខំក្មេងឲ្យបាត់ចេះជួយបរិច្ចាគពេលវេលាហើយនឹងស៊ីចម្រើនក្នុងសង្គមពេលចូល college ឆ្នាំទី1ហ្នឹងគេឲ្យយើងស្ម័គ្រចិត្តថាអត់ធ្វើកាយទេដើម្បីកំសាន្តអារម្មណ៍រៀនចូលហើយមិនសិរ stress ក៏ប៉ុន្តែបើឆ្នាំទី2យើងបន្តស្ម័គ្រចិត្តទៀតយើងគួរដឹងពេលហ្នឹងថាការស្ម័គ្រចិត្តរបស់យើងមានត្រូវតែសំរៀងនៅជំនាញរបស់យើងចូលទៅអញ្ចឹងគេតែងតែស្ម័គ្រចិត្តនៅក្នុងក្រុមហ៊ុនបាទឧទាហរណ៍ឥឡូវយើងតាមគូស្គីទៅតាមប្រធានក្រុមហ៊ុនតាមអង្គការរបស់សហគមន៍ណាវាដាក់ CV ទៅថាខ្ញុំរៀននៅមុខវិជ្ជាខាងនេះចឹងខ្ញុំចង់ចូលស្ម័គ្រចិត្តបម្រើការងារនៅផ្នែកហ្នឹងហើយដល់ពេលចឹងឆ្នាំទី2យើងធ្វើអញ្ចឹងហើយដល់ធ្វើទៅយើងមានពេលវេលារៀនហើយយើងមកស្ម័គ្រចិត្តចាំពិតគឺយើងមកហាត់ការដល់បាត់ទាំងខ្លួនដល់ពេលឆ្នាំទី3យើងបានចូលម្ដងទៀតអញ្ចឹងគេមើលមកចំកោនេះខំរៀនហើយស្ម័គ្រចិត្តទៅជំនាញរៀនពូកែមានបទពិសោធន៍យល់ប្រព័ន្ធការងារស្គាល់មិត្តភ័ក្តិក្នុងក្រុមហ៊ុនហើយស្គាល់តម្រូវការរបស់ខ្ញុំចុះហេតុអ្វីមិនព្រមយល់គាត់ទេពីក៏មានចប់ហ្នឹងហើយហើយសូម្បីតែធ្វើការស្ម័គ្រចិត្តគាត់អត់ដែរទៀមទាអីមកទៀងទាត់ហើយធ្វើការពេញលក្ខណៈហើយឲ្យគេហៅថាយកចិត្តទុកដាក់ដូចជាការងារពិតអញ្ចឹងមនុស្សនោះគឺថាចប់ស្ម័គ្រចិត្តបាច់ចាំចប់ទេឲ្យលុយគាត់ជាផ្លូវការត្រូវគេហៅថាហាត់ការបានលុយបាទអញ្ចឹងដល់ពេលឆ្នាំទី4ចប់ម្ដងនេះការងារមានស្រាប់ហើយ position បានឡើងស្រាប់ហើយការវឹកវើស្មគេហៅដូចក្មេងនៅឆ្នាំក្រោយមកដល់ឆ្នាំទី3អញ្ចឹងណាចូលហៅ3ក៏ស្មូនឥឡូវចាប់ផ្ដើមបំផុសការងារត្រូវបន្តគ្នាឲ្យចូលយើងក្រោយមកតែសិក្សាដាក់អាយុ3ឆ្នាំរហូតដល់5ឆ្នាំយើងតែក្រោយមកតែសិក្សាចឹងហើយដើម្បីគេឲ្យក្មេងដើម្បីចូលរៀនក្រៅប្រទេសសិក្សានៅបាត់គឺគេហៅថាលើសិនស្គូលគឺថាគឺដើម្បីឲ្យក្មេងនឹងស្វែងនឹងការសិក្សាការងារយ៉ាងបរិធាននៅសាលាហើយគេហៅថាសង្គមក្នុងនោះដល់ពេលគាត់ចូលដាក់ទី1គាត់អត់ភ័យហើយគាត់រៀនស្វែងខ្លះហើយគាត់អត់ភ័យអីដូចនេះចឹងបើគាត់ធ្វើស្ម័គ្រចិត្តទៅក្នុងក្រុមហ៊ុនជំនាញនោះអញ្ចឹងពេលប្រជែងមកក៏អត់ភ័យយើងបើចាំចំណាយពេលមួយឆ្នាំពីរឆ្នាំព្រេគាត់ប្រវត្តិនេះបាទអញ្ចឹងគាត់ចេះស្រាប់ក៏ដឹងស្រាប់ព្រោះយល់ច្បាស់ស្រាប់អញ្ចឹងបើសិនតែមិនហើយអ្នកថ្មីសុខមកដែលថាមិនដែលគ្រប់ខាងការមិនជាប់ក្នុងក្រុមហ៊ុនតាមយើងយល់អញ្ចឹងជំទូទៅ
គេយកអ្នកស្ម័គ្រចិត្តហើយបរិច្ចាគពេលវេលាច្រើនឆ្នាំមកយើងឥឡូវចេះទៀតជឹងយើងទៅតបស្នងគុំគាត់វិញមានថាបាទអ្នកខែគឺអត់គាត់សំរុំហើយបើសិនជាទូរទីគឺអត់គាត់ខ្ពស់ហើយបើសិនជាទៀតគាត់ខាយទុកចិត្តហើយនឹងគួរតែបាក់បើគឺលើគាត់ហើយជាជាអ្នកថ្មីដែរមិនដែរស្គាល់មិនដែរស្គាល់មិនដែរធ្វើបានចឹងនិយាយរូបទៅការស្ម័គ្រចិត្តវាមានច្រើនប្រភេទហើយច្រើនហេតុផលប៉ុន្តែអ្វីសំខាន់គឺចុងក្រោយគឺចំណេញលើខ្លួនយើងបាទសុខាចិត្តទៀតបាទនិងសន្តិសោកទាំងការយល់ដឹងក្នុងសង្គមនិងទៀតទាំងអ្នកទាំងនោះចឹងចំណេញសំដៅការងារស្ម័គ្រចិត្តក្រុមនឹងជួយដល់គំរូដែលបានធ្វើឲ្យយុវជនខ្លួនឯងដឹងពីទស្សនៈខ្សែនៃចំណងចិត្តនៅលើជំនាញបាទបាទត្រូវហើយស្ម័គ្រចិត្តទីសម្ដែងព្រោះការរៀនសូត្រចឹងដំបូងយើងរៀនសូត្រយើងគាត់ទៅស្ដីយូរទៅយើងត្រូវស៊ីចម្រើនក៏មកយើងយកបទពិសោធន៍ទៅជំនាញចឹងការស្ម័គ្រចិត្តក៏ចឹងទីមួយយើងសំការងារស្លាយអ្វីយើងធ្វើយូរទៅយើងចិត្តតំណាងអ្វីយើងធ្វើហើយយើងធ្វើដល់ពេញលក្ខណៈគេយកទៅប្រើការទន្ទឹមខ្ញុំចង់ថាចង់ទន្ទឹមនៅគាត់មានឱកាសចូលធ្វើបម្រើការងារនៅក្រុមហ៊ុនហ្នឹងហើយគាត់និយាយឆ្លងកាត់ការងារស្ម័គ្រចិត្តថាប្រកាសតតថាថាក្នុងអំឡុងពេលហ្នឹងតែយុវជនគួរតែសម្ដែងនៅសមត្ថភាពនិយាយរបស់ខ្លួនឲ្យបានខ្លាំងទៀតដើម្បីឲ្យអ្វីដែលគាត់ទទួលបានពីការងារស្ម័គ្រចិត្តហ្នឹងតាមតែជាប្រកបដល់អនាគតរបស់គាត់ខាងណាក៏ស្អាតជាងមុនក៏ពេលគាត់មានការងារធ្វើបន្តស្ម័គ្រចិត្តហើយអញ្ចឹងគាត់ធ្វើការនឹងជាជីវិតពេលហ្នឹងក្រុមហ៊ុនគេចង់មើលថាគាត់គាត់នៅការទេឬគាត់មិនរួចតចូលរួមក្នុងសង្គមអញ្ចឹងគេស្រឡាញ់ហើយបើសិនគាត់ធ្វើការហើយមកចប់ហើយពេលវាគាត់សល់មិនរួចតែធ្វើការទី2ទៅធ្វើ freelance ទៅសរសេរ therapy ទៅអូសីការងារទី3ទេគាត់ធ្វើការអស់ពីចិត្តកម្លាំងចិត្តកាយហើយគាត់សល់ពេលគាត់ចូលរួមក្នុងអង្គការទៅជួយលើកក្មេងទៅជួយមុតតាយចាស់ចាស់ទៅជួយពេទ្យទៅជួយអានឹងគេមួយទៀតគេហៅថាស្ម័គ្រចិត្តពេលយើងកំពុងធ្វើការបញ្ជាក់ថាយើងមនុស្សគេហៅថាពិតជាមានសម្ដានចិត្តមនុស្សមិនត្រឹមតែការងារល្អមានទឹកចិត្តទៀតហើយចេះជួយទៀតខកខានតែតែសម្លឹងមើលសកម្មភាពដតៃចឹងគឺការស្ម័គ្រចិត្តលំពេលធ្វើការចឹងទីខ្លៅពេលតែស្ថានទូទីពេលឲ្យតម្លៃពេលឡើងប្រាក់ខែគេនិយាយពីសកម្មភាពហ្នឹងហើយហើយយកមកពិចារណាពីគូមនុស្សដល់ពេលគាត់ធ្វើការមកកន្លែងយើងចិត្តទុកដាក់ហើយគាត់មានពេលទៅបរិច្ចាគដល់សហគមន៍ទៀតវាជាខាងរឿងនេះគឺសក្តិរំលងក្រុមគូសាជាប្រជុំហើយយល់ដឹងពីភាពជុំវិញអញ្ចឹងបើសិនជាលើកទូទីគាត់ទៅជាមេគឺល្អជាងអត់មានចិត្តពីគាត់ធ្វើអញ្ចឹងគឺទៀតច្រើនហើយតែបង្ហាញថាគាត់មានលក្ខណៈសម្បត្តិជាអ្នកដឹកនាំធៀបជាលីដឺបាទជាមេដឹកនាំចា៎អញ្ចឹងសូមជូនទៅនឹងយើងមកកាត់ធ្វើការនៅស្ថាប័នណាហើយយើងក៏អាចនៅតាមទូរទស្សន៍ណាបាទមានការងារខាងក្រៅជួយដល់ជួយដល់ក្រុមហ៊ុនបាទជួយដល់ដល់សង្គមក្នុងនាមជាស្ម័គ្រចិត្តបាទបាទបាទអ្នកគាំទ្រថាពីវិស័យការពីវិស័យបាទបាទតើតើតងការវិស័យចិត្តនេះតើយើងទូទៅមានចំណងអីក្នុងការអាចជួយគ្នាគាត់មានចំណុចទាំងទេតែគាត់ដោយសារគាត់នៅក្មេងគាត់ទៅស្ម័គ្រចិត្តគាត់នឹងយល់ដែរគាត់នឹងទៅដល់អូដល់ពេលមកស្ម័គ្រចិត្តអ្នកគេត្រូវការយើងជា IT ជាងយើងអាចទៅខំយ៉ាងម៉េចដើម្បីបាយជំនួយដែរគេបានតែដល់ពេលដែលស្ម័គ្រចិត្តខ្លះគេត្រូវការឲ្យគាត់ប្រើអង់គ្លេសបកប្រែសម្រាប់រឿងអូគាត់ត្រូវការជាភាសាទី2ហើយដល់ពេលគាត់ស្ម័គ្រចិត្តហើយគាត់ត្រូវការគេឲ្យគាត់ធ្វើអីមួយហើយមានអារម្មណ៍ថាខ្ញុំជំនាញនេះគាត់អត់តន់ឆ្អែតអញ្ចឹងគឺគាត់ខំរៀនជំនាញហ្នឹងឯងបាទហើយដល់ពេលធ្វើការស្ម័គ្រចិត្តអញ្ចឹងគាត់ទៅឡើងជាយគាត់ត្រូវនាំសារដល់ពេលអញ្ចឹងគាត់មានអារម្មណ៍ថាគាត់នៅស្ទាក់ស្ទើរអាជីវតំណែងដងឡើងលើឆាកនិយាយស្ដីមកពីចឹងគាត់ចាប់បានសម្លេងសម្លេងរបស់គាត់គាត់ចេញជំនាញរបស់គាត់ដល់អត់ដឹងខ្លួនទេថាជំនាញ5ភាសាហ្នឹងគឺទី1មានន័យថាក្នុងមានវត្តជាបុគ្គលិកនៅប្រទេសខ្មែរភាសាខ្មែរសំខាន់ណាស់គាត់ត្រូវចេះហើយចឹងការស្ម័គ្រចិត្តរបស់គឺសម្រាប់ប្រាអក្សរប្រាសរសេរហើយប្រាអត្ថបទពីក្នុងភាសាហ្នឹងហើយការស្ម័គ្រចិត្តវាសុខណាដូចសុខណាតែតែពាក់ព័ន្ធនឹងការប្រាភាសា
bỏ ông cao với cái cao ông người dây rồi xuống cái tới cao ông người lại không có cái tới cao người chết quá thật chết sang tìm đi sang sẽ con bên tai bà thôi cao mặt chết qua là chết thật chui đi bên tai bắt chết the say the chat song now the hall fun proposal the say song now ông ca và con không chui sponsor anh ấy quá bắt chết còn bà bán đi chết qua thời ca riêng thì sao cái chạy cả bị chia hai kinh lần và hay là tên quản lý chèn đó là quản lý xe chế ấy quản lý là ô chừng đi anh xa tiền nặng xa thì cú nó quản trẻ tiền mà chân dù như ta quản trầm cùng sần liên cho sần liên đó quản trẻ tên bị xa làm hay là bên chân cái ô tô một tỉnh chân mà kéo cái phần lộ của sản phẩm là mấy score của này và dân score kết với những ai score của này và dân mà đại score kết dân mà ai reflect cho một trang mọc của này chân cái hai thật lễ cả nào ấy tên muối cứ trở nên tì và hay là ấp tên muối hạt tì thế nên là không có gì ở những chợ ở độ nhà như là sạc bàn nè chúng tôi cũng chốn những năm mà xây được chỉ quạt ở khu quạt trong một lộ chúng ta như sạc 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 quạt cũng đóng biên chúng tôi như sự kiện còn còn tháng đến từ người cách ta vậy mà này bạn học quân trang rồi ca sản phẩm kinh tăng tại các lo làm sao trong các lo này mà chúng ta chúng tôi chúng ta đã xa lớn nhất hiện trong việc ta tổ chức một cuộc họp mà mới chụp chơi chụp trải chụp với các tuổi các lo những cuộc chơi làm sao nhưng mà các thằng bên này nó rất là tầm bọn bỏ bài á mà tầm bọn bỏ bài đi mua nhiều tiền chơi chụp này rồi là còn tiền này dùng đến để kiểm soát các ngày nhiều chán đem cả một xếp cả một ví mình sẽ kiểm soát sáng vô sóng ta bỏ ngoài điện tí nhìn vô thì chết phía sau ông này phía sau ông ấy cần hạn tập phía sau sẽ còn công tác mình nên dẫn cư xử lý chết hay ở trong những phía sau mai ấy cứ kết hạ tông là ô bằng bọn chả đi phía sau ông ấy ở địa phương ca mang tông hay cả bàn này vì khi phía sau ông là chiên thì chứ ấy tông chiên thì ngồi mũi đi thường phía sau thứ bầy cứ phía sau thì mà ăn mát đại chúng ai đôi ca thì mang cứ phía sau ai khi ra phía sau và chạy cả một chí ấy còn thì một chí ấy này thôi như một người ca chết pram hoặc có chạy cái tên thì thoát một đại phương ca mang không không có cái gì hay đi xa thì vô kia hay đi xa trong liên và bây giờ dân liên đó mà hay dân liên phương ca sẽ mặc trận đó họ bị si tông sống liền mà bên đây khá và dân phương ca ở liên khẳng ấy nhiều khi dân sẽ mặc trận đó họ bị si chúng ta chúng mình bảo vệ hay là bây giờ chân mắt dân mình còn thể chết nam từ đây con sẽ là thế thì ta nhân viên bằng vì sao thêm chất cả chuẩn bị và bằng chuyến đó nhé cô liên tích ở vị trí ẩn và hãy thêm từ xa thì phát ra một sầm khám nè làm vậy ở việc cô liên tân thì có sầm khó thì tân thì lưu thì lên thực chất thì chỗ chất đó sau thì lên chất thì xa ca tu hay để xa ca tu đó thì lưu lưu chôn chôn nè bà dân mình đã phần lộn không giả cùng xem một cái nhận được đâu chưa có loa kia mà nãy chụp chui kê lên một cái con cà phê mà kia lần nãy dồn tin kia cần nhận được đâu là nông ca cả không sạc không như luôn đấy á chân ca xâm tầm nghe ca thì dễ sẽ đây ca tầm nhận được đâu có loa miên tư vì chơi luôn khi mà đủ môi để cho cô hát liều chân xâm khăn nát nhưng mà coi đi nào đi chứng minh cho bệnh nhân nhưng cần làm đi tư tầm nét tích thì xa ca tu cho cắt là mấy người thật là chọn những chèn kia đi anh em người kia thì chỉ sử dụng tâm thôi mà vào đây nhưng nó chèn chèn tô chèn luôn nghề chèn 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 mua xong lên sau hay là ở bên đồng bào thôn một chiếc nông ca dân cư ca tam ca sẽ mặc chất chụp vào đầu không sử dụng chất thì sao thì phải làm những cái thì sao mà vui hay thì sao ca thứ nhận hình đồ vừa ở bên khi mình lúc đại tham nên chưa phải tiếp vui đi hay để ai tốt chất bán tầm nàng ở trong hôn tầm nàng ở trong cháu tầm nàng ở trong tây kiệt dùng cái đất và nâng cư phạm thì sao đại sư thì sao sẵn khắc của mình quốc tay tập trời ca và dừng trong chỗ cháy mình chạy việc gì chụp chơi là cả nghĩa đẹp là nàng cột một phần lên thì mà cha cha sẽ cho mọi người đây sang tập về vì cái giữa mang của nó về của nó khi cha sẽ nó cũng lộ nghe mình chỉ muốn cùng đi đa chi thắp tận được một chiếc ở tiền câu và sang thứ ba mình chỉ ăn kẹt đi chùa và các bạn đi câu hôm nay đi chơi cùng với chị dân đã ban chừng máy tê vì cái đó mình làm lái sản phẩm cam như đây và đa chi của ông chị khi đi về đây đi ông lộ được xây bên tỉnh nhà nơi sắp đặt cái nơi cách sân thì đi bạch trạm sắp đặt chỉ một lộ nhà cùng đi dân
ធ្វើទៅលើប្រធានបទសំខាន់សំខាន់ជាច្រើនទៀតចាសសូមអរលោកស្រីបន្តការតាមដានជាមួយនឹងបណ្ដាញទូរទស្សន៍អនជាខ្ញុំបន្តទៀតចាសនៅពេលនេះខ្ញុំខ្សែពិសីនិងលោកអញ្ញាវិជ្ជបុគ្គលនេះចាសក្រុមទាំងក្រុមការងារនៃអនជាខ្ញុំទាំងអស់សូមអរគុណនិងសូមជម្រាបលាមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅសាលារៀនអន្តរទ្វីបអាមេរិកាំងជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនាការឆ្នាំសិក្សាថ្មី 2018-2019 ចូលរៀនថ្ងៃទី16ខែតុលាឆ្នាំ2018ចាប់ទទួលចុះឈ្មោះពីថ្ងៃនេះតទៅមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី20ខែសីហាឆ្នាំ2018ខាងមុខនេះសម្រាប់ថ្នាក់ភាសាចិនចុងសប្ដាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែសីហាឆ្នាំ2018ថៃសូលហាវគឺជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល8សប្ដាហ៍តែប៉ុណ្ណោះសម្រាប់ម៉ោងសិក្សាថ្ងៃសុក្រចាប់ពីម៉ោង 5:30 នាទីល្ងាចដល់ម៉ោង 7:30 នាទីល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង 9:00 នាទីព្រឹកដល់ម៉ោង 4:30 នាទីរសៀលថ្ងៃអាទិត្យចាប់ពីម៉ោង 1:00 នាទីដល់ម៉ោង 4:30 នាទីរសៀលវគ្គសិក្សាថ្មីនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែកក្កដាឆ្នាំ2018ខាងមុខនេះគណៈគ្រប់គ្រងសេវាកម្មដឹកជញ្ជូនអន្តរទ្វីបនឹងធ្វើការផ្តល់ជូនតម្លៃពិសេសទៀបជាងតម្លៃបច្ចុប្បន្នចំនួន 20% សម្រាប់សេវាកម្មដឹកជញ្ជូនចាប់ពីវគ្គសិក្សាថ្មីនៃមជ្ឈមណ្ឌលភាសា AII ដែលនឹងចូលរៀននៅថ្ងៃទី20ខែសីហាឆ្នាំ2018និងសាលារៀនអន្តរទ្វីបអាមេរិកាំងចាប់ពីខែមិថុនាឆ្នាំ2018